ជុំជុំហោះអីយ៉ាអូហាក់តែបានជ័យចំបងអីយ៉ាយ៉ាអូយអមយ៉ាបានទេបាច់បានទៅបាក់អូអាយអើយចូលផ្ដាច់អាយអើយអឺអឺអឺដាច់អូយជួយតាមដៃយ៉ាអូអូស្កាមដៃចាជាទំនើបចូលក្រោយទៅបងអស់បពីអាឡម៉ង់និងគ្រឿងសំឡោបងអូនពីសាទុំរត់ផងដែរបាទក្បែររជីស្ទូបាន ISO 9000ទឹកទី1រាំវ៉ាន់បាទទឹកទី1កម្ពុជាម៉ារ៉ាថូបាទអូមកបន្តជាវហត់តបាទគឺបងមីនីគឺបាទក្បែររជីស្បាទជាបន្តបានបពីរបស់ក្នុងប្រទេសបាទគួរការជិតមន្តរៀនកម្ពុជាបាទម៉ូរ៉ាកូបាទបាទមកកោហោបាទគុំស្រ័យបងបាទគឺបាទសមាជិកបកការងារដល់ល្អអត់ខ្ចោះអាស៊ីមានដៃគាត់សេរីកិនជាបាទសាសរីចាស់ហើយបាទសេរីក្មេងមើលយ៉ាងណាយ៉ាងណាយបងបាទបាទសមាជិកបាទជិះបានបាទឥឡូវយកទស្សនារវាងលោកគុំស្រ័យបាទជាមួយនឹងបាទអាឡូវីបាហាម៉ាបារ៉ុកបច្ច័នរាយាយាយាជិះបច្ច័នតោទៀតបងណាលោកបំផែបងអាមេតបងឈ្មោះគាត់អាមេតគូនៅទូទី5បាទតវេងទៅបាទជិះស្រ័យអរបាទតោទ្វេទីពំត្រាយបច្ច័នជិះស្ដាប់បាទតាប់បណ្ដៃអត់ត្រូវជិះមកបាទបាទចូលក៏តោទ្វេអូយចុកក្រុមហោះអូហាក់តែបានទម្លុបក្រុមតាមបណ្ដៃអត់ត្រូវទៀងកែបងអាមេអីចាត្រីចាស់ហាក់មិនធម្មតាទេបងប្អូនបាទតាមបងអូបច្ចេកទេសអត់តតចូលគុំសូត្រតាមរំគុំប្រចាំចូលគុំទៀងជាមកអាឡូវីអាម៉ាត់អាម៉ាត់ទៅបាក់វិសុលញ៉ាឲ្យឈ្មោះបងតតតាមអត់ត្រូវតលែដៃមួយនេះតាមាបាក់ឲ្យកង់ចូលស្ដាប់តិចបាក់គុំបាក់ចិត្តបាក់ដាក់ដៃឲ្យច្បាស់ល្អតិចបាទឥឡូវបាក់អាម៉ាត់វិញ22ឆ្នាំលោកមកច្រៃ35ឆ្នាំបាទតតវិញបាទតាមបដៃយ៉ាអូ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 តាមបដៃ1 2បាទបងវិញមិញបងអូនត្រូវបដៃបាទអាញាកដាររាប់5 6រៀងតុនជើងមិញបងអូនមកអេបតាកាគីបាបាទអីយ៉ាអូហាក់តែបានជើងចំបងអូយ៉ាយ៉ាអូយអមយ៉ាបានទេបាច់បានទៅបាក់អូបាទមួយដៃចំភក្ត្រាតោះអត់មកចិត្តបងប្អូនមិញ5យ៉ា6យ៉ា7 8ប្រកបតោបាច់អើយចូលផ្ដាច់អើយចូលផ្ដាច់ចូលផ្ដាច់អាយយយយយយអាយយអញ្ញាក្តាប្រកបបាយសិនហើយអបតកម្មវិធីរាប់ពីដងហើយតែម្ដងទីចាប់ហើយប្រកបចាំដែរបងអាយយចូលផ្ដាច់ចាក់ទៅដល់អាយយឈប់ស្ដាំអើអើចាំដែរអើដាច់អើចាក់សាប់គ្រូបាទចូលពេញមកអូនមិញអ្ហាបាទតលីរយអើយបងបាទរីចាស់មកលំរាបងប្អូនមុំស្រ័យបាយជាបង្ហាញសាច់ដុំនេះបង្ហាញសាច់ដុំតែគេកំពុងតែគួយគួយគួយ